សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់ផ្ទៃមេឃផែនដីផ្ទៃមេឃផែនដីសូមព្រះអង្គសូមព្រះអង្គបានប្រកបដោយព្រះពរអូយបានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលសូមព្រះអង្គអត់ទោសបាបដល់ទូលបង្គំសូមព្រះអង្គយាងមកគង់ក្នុងចិត្តទូលបង្គំសូមកែទូលបង្គំឲ្យคลายជាមនុស្សដែលព្រះអង្គសពព្រះតីសូមកំនាំទូលបង្គំទៅប្រព្រឹត្តអាក្រក់តែសូមជួយឲ្យទូលបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារប្រចាំថ្ងៃនេះឲ្យទូលបង្គំបានឆ្អែតឲ្យទូលបង្គំបានឆ្អែតទូលបង្គំបានឆ្អែតទូលបង្គំទូលសូមទូលបង្គំទូលសូមក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែនសូមអរគុណព្រះជាម្ចាស់នៅថ្ងៃនេះដែលលោកយាយខៀងបានទទួលយកព្រះយេស៊ូវជាព្រះអង្គសង្គ្រោះដើម្បីជួយប្រលឹងរបស់គាត់ឲ្យមានសេចក្តីសុខសាន្តនៅតាមរំសុខជាមួយនឹងព្រះអង្គសូមព្រះអង្គអត់ទោសបាបដល់គាត់ទូលបង្គំទូលសូមក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គនិងសូមអរគុណព្រះអង្គផងដែរដែលទូលបង្គំមានឱកាសបានបង្ហាញផ្លូវដល់គាត់នឹងឲ្យគាត់ទទួលយកសេចក្តីសង្គ្រោះពីព្រះអង្គក្នុងនាមព្រះយេស៊ូវគ្រីស្ទអាមែន